នេះបងប្អូននៅខាងមុខផ្ទះអ្នកគ្រូទេពរចនាមានផ្កាដុះហូរហែស្អាតណាស់បងប្អូនប៉ុន្តែអត់ដឹងថាស្អាតបានយូរប៉ុណ្ណាទេណាបងប្អូនពីព្រោះម្ដាយអ្នកគ្រូទេពរចនាគ្រោងកាប់ដើមផ្កាចេញខ្លះយកកន្លែងដាំស្មៅទុកឲ្យកណ្ដូបស៊ីផ្ទះអ្នកគ្រូមានចិញ្ចឹមកណ្ដូបនេះបងប្អូនមានផ្កាចម្រុះពណ៌ស្អាតណាស់មានតែផ្កាឈូករត់ស្អាតខ្លាំងមែនទេស្អាតដូចអ្នកគ្រូអញ្ចឹងហើយត្រូវថ្ងៃរៀបលិចពលឺឡើងសទន់ស្អាតស្អាតទាំងផ្កាស្អាតទាំងមនុស្សហើយបើឈរអែនអនក្រោមផ្កាឈូករត់អញ្ចឹងអូដូចកូនទេវតាធ្លាក់ពីលើមេឃហើយបងប្អូនឃើញអញ្ចឹងតិចថាអាយុច្រើន15ឆ្នាំទេបងប្អូនជាកូនក្មេងទេបងប្អូនប៉ុន្តែដោយសារការប្រឹងប្រែងមួយរយៈចុងក្រោយអ្នកគ្រូទេពរចនាទទួលបានចំណេះដឹងជាច្រើនដែលលើសក្មេងធម្មតាក្នុងវ័យស្រកគ្នាការប្រឹងប្រែងសិក្សារៀនសូត្រនិងការចែករំលែកចំណេះដឹងរបស់អ្នកគ្រូបានក្លាយទៅជាគំរូដ៏ល្អសម្រាប់យុវជននិងយុវតីខ្មែរហើយនេះបងប្អូនផ្លូវចូលផ្ទះរបស់អ្នកគ្រូទេពរចនាហើយនេះម្ដាយរបស់អ្នកគ្រូទេពរចនាកំពុងដឹកគោហើយបងប្អូនខ្លះក៏ថាអ្នកគ្រូរចនាប្រហែលជាកូនអ្នកមានបានជាបង្រៀនសិស្សមិនយកលុយតាមពិតទៅបងប្អូនហើយអំពើល្អសេចក្តីល្អមិនបាច់ចាំតតែក្លាយជាអ្នកមានទេសំខាន់មានទឹកចិត្តល្អមានការព្យាយាមល្អនឹងឲ្យបងប្អូនផ្ទះអ្នកគ្រូទេពរចនាហើយយើងងាកមកខាងនេះមកឃើញសាលាសិល្បៈគំនូរជីវចលនិងភាពយន្តជាសាលាដែលបង្រៀនសិស្សដែលឥតគិតថ្លៃសាលានឹងឯងដែលអ្នកគ្រូទេពរចនាបង្រៀននៅទីនេះទីនេះគឺជាកោះតកែភូមិទូលវៀងឃុំអូរដំបង2ស្រុកសង្កែខេត្តបាត់ដំបង។